ហើយនេះគឺប្រភេទកតុយកពើពូជអូស្ត្រាលីបើសិនជាដល់ខែ6វាមានអាយុ3ឆ្នាំត្រឹមអញ្ចឹងចាំមើលខ្ញុំធ្វើការកាត់មួយធាងដើម្បីបង្ហាញបងប្អូនហើយធាងមួយផើងហ្នឹងធាងដែលយើងអាចប្រមូលផលបានប្រហែលជាចន្លោះពី20ធាងចាប់ពីត្រឹមនេះចុះក្រោម20ធាងហ្នឹងវាអាចចូល10គីឡូអីជាងអញ្ចឹងចាំមើលខ្ញុំកាត់មួយធាងហើយនេះប្រភេទកតុយកពើពូជអូស្ត្រាលីដែលវាមានអាយុជិត3ឆ្នាំហើយសាច់ពើសបល់ធាងរបស់វាគឺក្រាស់ហើយសាច់គឺណែនពេញល្អសម្រាប់បងប្អូនដែលចង់យកប្រភេទកតុយកពើទៅប្រើប្រាស់កតុយកពើដែលមានអាយុចាប់ពី2ឆ្នាំឡើងគឺល្អប្រើប្រាស់សម្រាប់សុខភាពណាបើថាអាយុក្រោម1ឆ្នាំឬក៏1ឆ្នាំតិចតួចគឺមិនគួរប្រើទេហើយនេះយើងមើលសាច់វាមួយធាងហ្នឹងអាចចូល6ខាំអត់ក្រោមកន្លះគីឡូទេសម្រាប់កតុយកពើអាយុប៉ុណ្្នឹងហើយកតុយកពើដែលប្រភេទដែលធាងដែលវាមានសុខភាពល្អសាច់វាគឺថ្លាហើយខាប់ល្អអត់រាវទេយើងកោសអញ្ចឹងមកអានឹងកំហាប់វាល្អហើយបើសាច់ចង់យកសាច់ដុំគឺរឹតតែល្អទៀតព្រោះថាវារឹងសម្រាប់បងប្អូនយកទៅធ្វើទឹកភេសជ្ជៈឬក៏កែច្នៃអីផ្សេងគឺល្អនេះសាច់អានឹងពូជអូស្ត្រាលីតោះយើងទៅមើលពូជជប៉ុនម្ដងហើយនេះប្រភេទធាងពូជខាងជប៉ុនបងប្អូនឃើញណាពូជជប៉ុននិងពូជអូស្ត្រាលីប្រភេទធាងធំមិនត្រឹមតែធំតឹងបែបនេះទេបដអមិនត្រឹមតែធំបដោយអញ្ចឹងទេសម្រាប់កម្រាស់វានេះកម្រាស់វាបែបហ្នឹងក៏ធំដែរកម្រាស់វាធំក្រាស់តែម្ដងមើលសាច់បងប្អូនមើលសាច់មួយធាងហ្នឹងចូល6 7ខាំហើយសាច់មិនបាច់ថ្លែនទេសាច់មើលសាច់វាអញ្ចឹងបងប្អូនដែលមានតម្រូវការចង់បានធាងកតុយកពើដែលមានអាយុ2ឆ្នាំឡើងនិយាយទៅ2ឆ្នាំឡើងដែលមានសាច់បែបនេះបងប្អូនអាចតាក់ទងមកខាងចការកតុយកពើខ្ញុំបានព្រោះខ្ញុំសម្រិតសម្រាំងយកតែកតុយកពើដែលមានអាយុច្រើនហើយសាច់បែបនេះធាងបែបនេះបងប្អូនយកទៅប្រើប្រាស់គឺល្អសម្រាប់សុខភាពមើលសាច់មើលទឹកវាកំហាប់វាហើយវាសាច់វិញមើលសាច់សាច់ល្អណាស់